ជោគជ័យរបស់លោកហ៊ុនសែននិងលោកសំរៀងស៊ីជាជោគជ័យរបស់ពលរដ្ឋខ្មែរឬទេបាទយើងតាមបទវិភាគនៃគេហទំព័រ VOD បានចុះផ្សាយក្រោយការចរចាជាង5ម៉ោងនៅវិមានព្រឹទ្ធសភានៅថ្ងៃទី22ខែកក្កដាឆ្នាំ2014លោកហ៊ុនសែនអនុប្រធានគណៈបកប្រជាជនកម្ពុជាថ្លែងថាការចរចាគឺសម្រេចបានជោគជ័យចំណែកលោកសំរៀងស៊ីប្រធានគណៈបកសង្គ្រោះជាតិថ្លែងថាការចរចាដែលឈានដល់ការសម្រេចរួមមួយធ្វើឲ្យគណៈបកសង្គ្រោះជាតិព្រមចូលសភានោះគឺជាជំរឿនដ៏ល្អបំផុតក្នុងកិច្ចប្រំពៃដែលមាន3ទំព័រភ្ជាប់ចំណុចសំខាន់ចំនួន7នោះមានខ្លឹមសារផ្តោតលើការធ្វើកំណែទម្រង់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យឯករាជ្យរុះរើថ្នាក់ដឹកនាំរដ្ឋសភាគឺគណៈបកសង្គ្រោះជាតិទទួលបានតួនាទីជាអនុប្រធានទី1និងប្រធានគណៈកម្មការចំនួន5ក្នុងចំណោម10គណៈកម្មការជំនាញនៃរដ្ឋសភាគណៈបកទាំងពីរក៏បានបញ្ជាក់ពីការរុះរើថ្នាក់ដឹកនាំប្រសិទ្ធភាពនិងចុះចេញពីលទ្ធភាពនៃការបោះឆ្នោតឡើងវិញផងដែរគណៈមេដឹកនាំគណៈបកទាំងពីរប្រកាសថាទទួលបានជោគជ័យក្នុងការចរចាបញ្ចប់ភាពជាប់ការនយោបាយនេះតើវាជាជោគជ័យសម្រាប់ប្រជាពលរដ្ឋខ្មែរទាំងមូលដែរឬទេបទវិភាគដដែលនៃគេហទំព័រនេះបានបញ្ជាក់ឲ្យដឹងទៀតថាតម្រូវការរបស់ប្រជាពលរដ្ឋខ្មែរដែលពួកគេកំពុងត្រូវការឲ្យមេដឹកនាំដោះស្រាយនោះវិជាស្ថានសាធារណរដ្ឋអន្តរជាតិ IOI របស់អាមេរិកសិក្សាឃើញថាមានចំណុចសំខាន់4គឺកសិផលមិនមានទីផ្សារអំពើពុករលួយបពុនិយមក្នុងស្ថាប័នរដ្ឋនិងការបំផ្លាញធនធានធម្មជាតិពីឈ្មោះទុច្ចរិតសម្រាប់អង្គការសង្គមស៊ីវិលក្នុងស្រុកក៏ធ្លាប់លើកឡើងបង្ហាញពីទុកកង្វល់របស់ប្រជាពលរដ្ឋជាបន្តបន្ទាប់ដែរដូចជាបញ្ហារំលោភសិទ្ធិមនុស្សការឈូសឆាយរំលោភយកដីធ្លីប្រជាពលរដ្ឋអំពើនិតនភាពអ្នកប្រព្រឹត្តល្មើសមិនបានយកផ្ដន់ទីតោបាត់សិទ្ធិសេរីភាពបញ្ចេញមតិគឺមានការវាយដំពេលតវ៉ាចំពោះបញ្ហាអ្វីមួយជាដើមបើមើលលើបញ្ហារបស់កម្មកររោងចក្រកាត់ដេរជាវិស័យមួយសំខាន់ក្នុងការលើកស្ទួយសេដ្ឋកិច្ចជាតិមានការតវ៉ាទាមទារដំឡើងប្រាក់ខែនិងលក្ខខណ្ឌការងារជាបន្តបន្ទាប់មានទាំងការបិទផ្លូវសំខាន់ក្នុងរាជធានីភ្នំពេញនិងបិទផ្លូវចូលរោងចក្រសាស្ត្រាចារ្យប្រវត្តិសាស្ត្រនិងនយោបាយលោកសុកទូចយល់ឃើញថាកិច្ចព្រមព្រៀងរវាងគណៈបកទាំងពីរមិនមានអ្នកចំណេញអ្នកខាតទេគឺជាដំណើរទៅពង្រឹងតុល្យភាពអំណាចនៅក្នុងរដ្ឋសភានិងរដ្ឋាភិបាលដើម្បីបម្រើប្រជាពលរដ្ឋចំណុចនេះគណៈបកសង្គ្រោះជាតិឲ្យមានសម្លេងតស៊ូមតិនៅក្នុងសភាដើម្បីការពារផលប្រយោជន៍ប្រជាពលរដ្ឋមានទាំងសមាជិកស្មើគ្នាជាមួយគណៈបកប្រជាជនកម្ពុជាក្នុងការធ្វើកំណែទម្រង់ឲ្យគោលជោគបោះកាន់តែឯករាជ្យជាដើមតាមរយៈកិច្ចព្រមព្រៀងនយោបាយនេះគណៈបកសង្គ្រោះជាតិទទួលបានសិទ្ធិបង្កើតស្ថានីយទូរទស្សន៍អាចផ្សព្វផ្សាយព័ត៌មានឲ្យប្រជាពលរដ្ឋបានដឹងពីគោលនយោបាយនិងព័ត៌មានដែលគណៈបកប្រជាជនមិនចង់ឲ្យផ្សាយចំណែកគណៈបកប្រជាជនកម្ពុជាចំណេញគឺត្រង់ថាអាចបំពេញមុខងារជារដ្ឋាភិបាលស្របច្បាប់លើឆាកអន្តរជាតិនៅតែអាចដឹកនាំរដ្ឋាភិបាលនិងរដ្ឋសភាលែងបារម្ភពីការធ្វើបាតកម្មទ្រង់ទ្រាយធំប្រឆាំងឬផ្ដួលរំលំទៀតសម្រាប់នយោបាយប្រតិបត្តិនៃគណៈកម្មាធិការអព្យាក្រឹតនិងយុតិធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាលោកហងពុទ្ធាយល់ឃើញថាកិច្ចព្រមព្រៀងរបស់គណៈបកទាំងពីរជាសញ្ញាល្អសម្រាប់ការធ្វើកំណែទម្រង់លើប្រព័ន្ធបោះឆ្នោតបើសិនជាអ្នកនយោបាយមានឆន្ទៈពិតប្រាកដ